ថ្ងៃនេះគឺជាថ្ងៃទី13ខែ11ឆ្នាំ2020ខ្ញុំបានមកដល់កន្លែងចំណុចថ្មឆេះនេះក្នុងពេត្រូរបស់ខ្ញុំនេះមានប្រហែលជាជាង30គីឡូបាទនេះនៅថ្មនេះជាង30គីឡូហើយស្រះខាងក្រោយខ្នងខ្ញុំនេះមានប្រហែលជាង10តោនបាទហើយកន្លែងទីតាំងដែលខ្ញុំបានយកថ្មហ្នឹងគឺមានរាប់រយតោនបាទរាប់រយតោនពួកអីក្រុមហ៊ុនត្រូវការចង់បានប្រមាណតោនខ្ញុំអាចដឹកទៅមកជូនបានបាទហើយនេះគឺជាថ្មនេះបាទបាទហើយខ្ញុំបាទនេះខ្ញុំនៅធ្វើនេះទៀតបង្ហាញមួយទៀតបង្ហាញដុតឲ្យមើលទៀតខ្លាចថារបស់អត់មិនរបស់ពិតណានេះថ្មបាទបាទបាទនេះខ្ញុំកាប់ណាបាទជួយចេញផ្សែងហុយហ្មងណាណានេះអាក្ដាស់យកក្ដាស់ទៅក្ដាស់មកខ្ញុំហ្នឹងក្ដាស់ក្ដាស់ណាហ្នឹងវាអត់ស្ងួតទឹកទេនេះតិចទៀតនេះសាប់ដាំហុយហើយចេញផ្សែងហ្នឹងណាវាអត់ងាយស្ងួតចាប់ដាំអើយចាប់ដាំលឿនឆេះដល់ហើយហើយមើលច្បាស់บ่าบ่านี่จักกันจักได้ไทจนกระยะตุ้ยบ่าโอ้ยจกบ่าบ่าบ่า